បាទសួស្តីតើតើតោជាមួយនឹងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីតើតើជាមួយនឹងការសិលិចយកវីដេអូណាមួយដែលយើងគិតថាជាវីដេអូមានភាពតាក់ទាញហើយជាពិសេសនោះគឺវីដេអូរបស់យើងដាក់ទៅមិនឲ្យមានបញ្ហាទៅដល់ channel របស់យើងបាទអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំលើកជាឧទាហរណ៍ដូចជា channel មួយនេះអញ្ចឹងបាទ channel នេះដែលមានឈ្មោះថាស្រីពៅប៉ុន្តែខ្ញុំជឿជាក់ថាប្រហែលជាកូនសិស្សរបស់យើងនៅក៏ធ្លាប់រៀននៅក្នុងហ្នឹងណាអញ្ចឹងវីដេអូរបស់ពួកគាត់គឺទទួលបាននៅ11 លាន view បាទ subscribe នឹងប្រហែលជាក៏មិនណយដែរព្រោះអីជនជាតិអាមេរិកវាខំពីជនជាតិខ្មែរយើងជនជាតិអាមេរិកពេលដែលវាចុចមើលវីដេអូណាមួយហើយបានន័យថាវាពេញចិត្តនឹងវីដេអូនឹងហើយបានវាចុចមើលបន្តពីវាចុចមើលគឺច្បាស់ជានឹងចុច subscribe ដែរបាទអញ្ចឹងវាទទួលបាន subscribe លឿនមែនទែនបន្តមកគឺយើងប្រវែក្បាលម៉ាស៊ីនរបស់យើងទៅជាប្រភេទវីដេអូដែលយើងចង់បានដូចជា drawing ដូចជា toy ដូចជាអីចឹងណាទីសងរបស់យើងទេបាទអញ្ចឹងដូចនៅក្នុងវីដេអូនេះអញ្ចឹងគឺខ្ញុំនឹងចង់បង្ហាញបងប្អូនទាំងអស់គ្នាថាតើយើងគួរវីដេអូយកវីដេអូមួយណាដើម្បីយកមកកាត់តហើយធ្វើជាវីដេអូ original របស់យើងបាទនៅក្នុងនេះខ្ញុំលើកជាឧទាហរណ៍ហើយតើតោងជាមួយនឹងការកាត់តដើម្បីឲ្យលម្អិតដូចខ្ញុំបញ្ជាក់បងប្អូនហ្នឹងសូមបងប្អូនចូលទៅក្នុង channel នេះមកចូលទៅក្នុង folder ទាំងអស់នោះចូលទៅកន្លែងនេះមកបាទអញ្ចឹងគឺបងប្អូននឹងឃើញអំពីរបៀបនៃការកាត់តមួយមួយដែលខ្ញុំ update ទៅតាមតម្រូវupdate ពីឆ្នាំមុនមកអញ្ចឹងគឺយើងនៅក្នុងនោះទាំងអស់តែម្ដងបាទឥឡូវបន្តមកគឺយើងនិយាយពីកន្លែងនេះវិញសម្រាប់បងប្អូនដែលកត់ចាប់អារម្មណ៍ធ្វើកន្លែងហ្នឹងធ្វើវីដេអូមួយហ្នឹងអត្ថប្រយោជន៍នៃការទទួលបានពីវាទីមួយគឺទទួលបាន monetize ពិតប្រាកដ 100% គឺទទួលបាន monetize ឲ្យទីបងប្អូនធ្វើតាមចំណុចហ្នឹងហើយបងប្អូនគួរជៀសវាងចំណុចណាបាទអានេះគឺខ្ញុំបញ្ជាក់ប្រាប់បងប្អូនឡើយហ្នឹងបាទអត្ថប្រយោជន៍នៃវីដេអូមួយនេះទីមួយគឺយើងមិនបាច់ប្រើ software ប្រើអីជួយឲ្យវារ៉េងវាអីគឺវារ៉េងខ្លួនឯងឲ្យទីបងប្អូនដឹងអំពីម៉ោងដែលត្រូវផុសដឹងពេលវេលាដែលត្រូវផុសហើយនឹងរៀបចំ tag រៀបចំ title description ឲ្យត្រូវជាមួយទៅនឹងអ្វីដែលខ្ញុំផ្ដល់ឲ្យនោះបងប្អូនទទួលបានលទ្ធផលហើយខ្លាចទីបងប្អូនមិនធ្វើតាមទេគឺនឹងអត់ទទួលបានលទ្ធផលបាទអញ្ចឹងគឺបងប្អូនគឺនឹងធ្វើតាមនឹងតាមអ្វីដែលខ្ញុំប្រាប់ណាបាទអញ្ចឹងទី1តើវីដេអូនឹងគេចង់បានអីជាងគេបាទហើយអ្នកដែលមើលគាត់ចង់បានឃ្លីបវីដេអូប្រភេទមិនឲ្យគេចង់បានហើយយើងគូកាត់វីដេអូប្រមាណនាទីដើម្បីឲ្យទទួលបាននៅ monetize ឲ្យទទួលបាននៅវីដេអូរបស់យើងជាលក្ខណៈ original ដែលយើងព្រោះយើងនិយាយសាមញ្ញណានិយាយសាមញ្ញវីដេអូនេះមិនដឹងជាអ្នកចម្លងប្រមាណអ្នកទេអញ្ចឹងវារោម្ចាស់ដើមឲ្យពិតប្រាកដនៃវីដេអូហ្នឹងក៏អត់ឃើញទេហេតុផលអីបានថាអត់ឃើញទី1អ្នកនឹងឲ្យមានបានបង្ហាញមុខមាត់របស់គាត់ពិតប្រាកដនៅលើសាច់វីដេអូហ្នឹងអញ្ចឹងវាជាហេតុផលទី1ទី2តកតងទៅនឹងជាប់ copyright soundតាក់ទងជាមួយនឹងជាប់ sound តាក់ទងជាមួយនឹងការជាប់សំឡេងអត់ជាប់ទេរិះសាតែយើងដូរដាក់សំឡេងរបស់យើងហេតុអីផេតផលនេះគឺអត់ជាប់អត់ជាប់ទេទី2តាក់ទងជាមួយនឹង intro តាក់ទងទៅនឹង outro intro ពីមុខ outro ពីក្រោយបានន័យថាវាជាការបង្កើត brand របស់យើងឈ្មោះ channel របស់យើងអញ្ចឹងវាអត់មានហេតុផលថា channel របស់យើងត្រូវជាប់ copyright ឬការ report ពីអ្នកនេះអ្នកនោះទេបាទវាលុត្រាណាតែយើងនឹងបំពោង thumbnail ខុសប្រក្តីខុសរូបភាពពិតដែលក្នុងវីដេអូរបស់យើងមានអញ្ចឹងបាទអញ្ចឹងបន្តមកគឺយើងចុចទៅលើវីដេអូនេះអញ្ចឹងខ្ញុំ play វីដេអូនឹងបងប្អូនមើលបាទឃើញទេនេះអាវីដេអូប្រភេទនេះគឺគេមានការពេញនិយមមែនទែនដែលវាបង្ហាញអំពីជាញើសជាឈាមបងប្អូនគួររកវីដេអូប្រភេទនឹងមកប្រភេទវីដេអូនឹងហើយប្រភេទវីដេអូនឹងមាននៅក្នុងទីណាគឺនៅក្នុងមេរៀននេះខ្ញុំនឹងដាក់ទាំងអស់ហើយបង្ហាញ channel ឈ្មោះនេះឈ្មោះនោះឬក៏បងប្អូនចុចជ្រែខ្លួនឯងមករៀនមើលខ្លួនឯងមកបាទតែធម្មតាដល់ពេលយើងចូលអញ្ចឹងទៅនឹងខ្វះនេះមាន10លាន1លានប៉ុន្តែបើនិយាយសម្រាប់បងប្អូនដែលគាត់ចោះដៃធ្វើអានឹងតែម្ដងគាត់រកលុយជាមួយវាតែម្ដងស៊ីស៊ីបងប្អូនបានថ្លៃមែនទែនបាទថ្លៃខ្លាំងណាស់បាទដោយសារតែ traffic ស្ទើរតែ 100% មកពីអាមេរិកតែម្ដង
ហើយជាពិសេសគឺមកពីប្រទេសចៃដូចខ្លៃខ្លៃជាច្រើនដូចសិង្ហបុរីដូចជាជប៉ុនឯហ្នឹងគឺគេជួយຈັດមើលវីដេអូហ្នឹងផ្នែកសុខភាពហ្នឹងបាទអញ្ចឹងគឺយើងរៀនទៅលើមើលវីដេអូប្រភេទហ្នឹងណាគេតុងការញិចមុនរបស់គេទៅទៅជាមួយនឹងការធ្វើសកម្មភាពរបស់គេបាទបន្ទាប់មកគឺយើងនិយាយអំពីទៅទៅនឹងការកាត់តវីដេអូនៅក្នុងនេះគឺបងប្អូនគូតែរៀបចំឲ្យបានល្អជាពិសេសគឺយើង focus ទៅលើការកាត់តវីដេអូគឺយើងកាត់ត្រឹមតែ4នាទី3នាទី3នាទី4នាទីបានហើយសម្រាប់ channel ដែលបងប្អូនត្រូវការបើក monetize យើងកុំដាក់10នាទីអីសោះព្រោះការដាក់10នាទីគោលដៅដែលអ្នកដាក់10នាទីហ្នឹងគោបំណងដើម្បីឲ្យ click ថ្លៃដើម្បីឲ្យមានផ្ទាំងមនុស្សកម្មហោះច្រើនទេអញ្ចឹងយើងដាក់ត្រឹម2នាទី3នាទី4នាទីបានហើយយកចំណុចណាដែលល្អគឺយើងដាក់កន្លែងហ្នឹងហ្មងដូចចំណុចណាដែលពិសេសអញ្ចឹងទី1ទៅកាលណាយើងកាត់ចំនួននាទីតិចវាធ្វើឲ្យយើងមិនពិបាកនៅក្នុងការចំណាយពេលវេលានៅក្នុងការកាត់តវីដេអូច្រើនអាហ្នឹងជាហេតុផលទី1ព្រោះអីខ្ញុំចង់ឲ្យបងប្អូនមាន channel នៅក្នុងខ្លួនឯងមាន channel នៅក្នុងដៃមាន channel ដើម្បីរកលុយជាមួយវាពេលដែលបងមាន channel បងប្អូនមាន channel ហើយបងប្អូនចង់ធ្វើអីតាមចិត្តបងប្អូនតើតូននឹង gaming តើតូននឹង drawing តើតូនជាមួយ toy តើតូនជាមួយ entertainment តើតូនជាមួយ movie តើតូនជាមួយនឹង fishing តើតូនជាមួយនឹងលក្ខណៈអ្វីក៏ដោយដែលជាបងប្អូនពិចិត្រអានឹងយើងនិយាយចាស់ច្រើនមែនទេដែលជា content ដែលល្អៗដែលបងប្អូនគួររៀនគួរធ្វើគួរអនុវត្តជាពិសេសគឺបងប្អូនមាន channel monetize បងប្អូនលក្ខណៈបង្ហាញខ្លួនលើវីដេអូហ្នឹងមកនិយាយអំពីចំណុចណាមួយដែលបងប្អូនចង់បញ្យល់ជាប្រយោជន៍ដល់មនុស្សនៅក្នុងសង្គមជាពិសេសបងប្អូននិយាយពី technique និយាយពីមេរៀននិយាយអំពីកលលឹះនិយាយអំពីវិធីសាស្ត្រនិយាយអំពីភាពជោគជ័យគឺបងប្អូនអាចបរៀននៅក្នុងនឹងបានលើវីដេអូនោះបងប្អូនគឺសន្សំ brain បានទាំងលុយបានទាំងល្បីល្បាញលើមុខមាត់នៃក្រុមសក្ខាទៀតបាទអញ្ចឹងគឺជា idol របស់គេមួយក្នុងពេលដែលយើងចាប់បលោកផងហ្នឹងណាបាទនៅស្រុកអាមេរិកគេជោគជ័យដោយសារតែគេធ្វើអីមួយច្បាស់មួយមិនដូចយើងរេរាគ្រប់ច្រកទេឃើញតែគេរកបានអានេះរកតែអានោះឃើញគេរកបានអានោះរកតែអានេះតែប៉ុន្តែខ្លះការរកបានរបស់គេគឺជាការរកបានមួយដែលគេប្រឹងប្រែងខ្លាំងការចំណាយពេលវេលាច្រើនចំណាយលុយច្រើនចំណាយដើមទុនច្រើនគឺពួកគាត់នឹងទទួលបានលទ្ធផលច្រើនហើយអានេះវាជារឿងពិតការណាដែលយើងចំណាយដើមទុនច្រើនគឺវាជាមិនផុតត្រូវបានលទ្ធផលច្រើនទេបើសិនជាយើងមានផែនការច្បាស់លាស់មានគោលដៅច្បាស់លាស់គឺយើងទទួលបានលទ្ធផលពិតប្រាកដតែម្ដងបាទអញ្ចឹងនិយាយអំពីកន្លែងនេះគឺខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាថាអំពីតទៅជាមួយនឹងប្រភេទលក្ខណៈ draw នេះអូជាលក្ខណៈប្រភេទញិចមុននេះគឺបងប្អូនគួរតែចាប់ផ្ដើមធ្វើវាឲ្យស្អាតឲ្យសម្រិតសម្រាំងមែនទែនហើយការចំណាយបង្ហោះវីដេអូនឹងយើងអត់មានបង្ហោះរាប់រយវីដេអូមួយថ្ងៃ4ដល់20ទេអ្វីដែលខ្ញុំចង់បង្រៀនបងប្អូនគឺឲ្យបង្ហោះតែ2ថ្ងៃទេថ្ងៃសៅរ៍និងថ្ងៃអាទិត្យបើសិនជាថ្ងៃសៅរ៍យើងផុសត្រឹមម៉ោង12ម៉ោង10ម៉ោង2ដល់10គឺក្នុងម៉ោងនឹងបងប្អូនផុសទៅពេលថ្ងៃឬក៏ពេលយប់ក្នុងថ្ងៃសៅរ៍នឹងដូចគ្នាបងប្អូនផុសពេលយប់មានម៉ោង10មានម៉ោង10ដូចគ្នាបើសិនជាពេលព្រឹកពេលខ្លះថ្ងៃអាទិត្យបងប្អូនអាចផុសម៉ោង7ម៉ោង8ក្នុងចន្លោះម៉ោង7 8 9 10ហ្នឹងបងប្អូនអាចធ្វើទៅក្នុងម៉ោងហ្នឹងគឺរែងហើយបាទតែទៅជាមួយវីដេអូរបស់យើងយើងត្រូវដឹងពេលខ្លះមិនមែនជាទៅបោះយកអាម៉ោងគេដេកអស់ក៏បោះដែរវាគ្មានទេណាវាអត់មានរឿងនឹងកើតឡើងទេពិសារអីដោយសារពេលខ្លះអ្នកខ្លះគេចង់មើលទៅនឹង Blackhead Removing ពេលខ្លះយើងបោះចំម៉ោងគេ search ចំម៉ោងគេ search អញ្ចឹងចែកចំម៉ោងគេ search អ្នកខ្លះក្នុងរាប់លានអ្នកកំពុង research អញ្ចឹងគេនឹងឃើញវីដេអូរបស់យើងដែលទៅ public ថ្មីថ្មីហើយជាពិសេសអ្នកខ្លះពេលគេ search ពឹបគេអត់យកអាកន្លែងគេអត់យកកន្លែងពាក្យថា all ទេគេយកពាក្យថា today គេមានពាក្យថា yesterday គេមានយកពាក្យថា this week ឬក៏ last week ឬក៏ this month ឬក៏ last month ឬក៏ last year ឬក៏this year អញ្ចឹងគឺជាអ្វីដែលគេចង់បានអ្នកខ្លះគេចង់មើលវីដេអូដែលថ្មីទើបចាប់ផ្ដើមថ្មីបង្កើតថ្មីអញ្ចឹងគេយកពាក្យថា today ហើយ
ឬក៏ដាក់ពាក្យថា last hour មួយម៉ោងមុនអញ្ចឹងគេចង់មើលអាវីដេអូហ្នឹងអញ្ចឹងពេលដែលយើងផុសចំម៉ោងគេត្រូវការនោះវីដេអូរបស់យើងនឹងទទួលបាននៅលទ្ធផលហើយបើវីដេអូរបស់យើងគឺនឹងមានអ្នកមើលទទួលបាន subscribe នៅលើហ្នឹងតែម្ដងបាទអានេះគឺជាប្រធានបទនេះគឺខ្ញុំចង់បញ្ជាក់បងប្អូនឲ្យលំអិតបន្តិចដោយសារតែវីដេអូមេរៀនចាស់ដោយសារតែវាទម្រង់នៅក្នុងការ update ចាស់ពេលអញ្ចឹងមេរៀនថ្មីគឺយើងបង្រាក់បង្ហាញអំពីទម្រង់នៃការ update ថ្មីបាទអញ្ចឹងបងប្អូន download វីដេអូនឹងមក download វីដេអូនឹងចេញមក download វីដេអូនឹងតាមយាយគេគឺនៅក្នុងនេះគឺខ្ញុំបង្ហាញតទៅជាមួយនឹង Clips Converter CC គឺចង់និយាយតទៅកន្លែងហ្នឹងគឺបងប្អូនអាច copy link ចូលទៅក្នុងនឹងមកឧទាហរណ៍ណាដោយសារតែវីដេអូនេះខ្ញុំ Wi-Fi ខ្សោយអញ្ចឹងគាត់ធ្វើ test ឲ្យបងប្អូនធ្វើតាមនឹងមកព្រោះនៅក្នុងមេរៀនចាស់ក៏ខ្ញុំបង្ហាញពីអាហ្នឹងដែរខ្ញុំបងប្អូន copy link អាហ្នឹងផាក់ចូលនៅក្នុងនឹងមកបាទឬក៏បងប្អូនទាំងអស់គ្នាមិនបាច់ download បងប្អូនប្រើកម្មវិធីនេះអាកម្មវិធីនេះខ្ញុំកំពុងតែ record មេរៀនហ្នឹងបងប្អូនអាច record តាមមកបាទ record ហ្នឹងណា record តាមនឹងមក record អញ្ចឹងមកយើងយកត្រឹម2នាទីមកយកទៅកាត់តហ្នឹងវាតែពិសេសទៀតបាទចាំ download ដំទាំងវែងឆ្ងាយដូចគេនេះ7នាទីបងប្អូនអាចធ្វើតែ2នាទី3នាទីបានហើយសម្រាប់បងប្អូនដែលចង់បើក monetize បាទតែកាលណាយើងកាត់ត្រឹម2នាទី3នាទីបញ្ជាក់ថាវីដេអូរបស់យើងគឺជាវីដេអូ original តែម្ដងអត់មានអ្នកណាថាជាវីដេអូអ្នកណាណានីទេដោយសារតែយើងមើលលើផ្ទៃមុខមើលដែរហ្នឹងនៅលើ channel ហ្នឹងរូបភាពដែរហ្នឹងបោះហត់ទេដែរហ្នឹងគាត់ទៅថា style នៃការរៀបចំ thumbnail style នៃការរៀបចំ tag រៀបចំ title រៀបចំអីផ្សេងផ្សេងគឺវាមាន style ខុសគ្នាណាសូម្បីតែប្រទេសនេះចាប់ផ្ដើមធ្វើណាកាលមុនខ្ញុំធ្វើតែឯងទេអាវីដេអូប្រភេទនេះខ្ញុំមិននិយាយនេះគឺកាលតែខ្ញុំសើចដំបូងគឺវីដេអូហ្នឹងគឺអត់សូវមានអ្នកធ្វើច្រើនទេប៉ុន្តែដល់កាលណាខ្ញុំធ្វើជោគជ័យទៅគឺឃើញប្រទេសគេផ្សេងផ្សេងដូចជាចិនដូចជាវៀតណាមដូចជាថៃដូចជាពួកប្រទេសនេះដាសនៅប្រទេសអីគេទេប៉ុន្តែគាត់ថាអានេះប្រទេសអង់គ្លេសបាទគឺសិតសឹងតែពួកគាត់ចាប់ផ្ដើមធ្វើអាវីដេអូ content ហ្នឹងដើម្បីអីដើម្បីឲ្យពួកគាត់ទទួលបានបើកបរិថាយហើយមានការចំណាប់អារម្មណ៍ច្រើនបាទអញ្ចឹងទី1គឺបងប្អូន copy link នេះមក copy link នឹងចូលទៅក្នុងកម្មវិធីនឹងតែម្ដងបាទកម្មវិធីនឹងមកបន្ទាប់មកបងប្អូនចុចយកពាក្យថា MP4 បាទចុចពាក្យថា continue ហើយចុចលុបកន្លែងនេះបន្ទាប់មកបងប្អូនចុចរើសពាក្យថា YouTube video standard quality បងប្អូនយកកន្លែងនឹងមកបន្ទាប់មកបងប្អូនចុចយក start អញ្ចឹងណាបាទចុច start សិនមកបន្ទាប់ពីយើងចុចកន្លែងនេះហើយដោយសារតែខ្ញុំអត់ចង់ download ទេដោយសារតែល្បឿនអ៊ីនធឺណិតរបស់ខ្ញុំខ្សោយហើយជាពិសេសគឺខ្ញុំមានវីដេអូស្រាប់ជាគំរូអញ្ចឹងបងប្អូនអាច download តាមរយៈនឹងមក download ដោយបានមកឧទាហរណ៍ថាវីដេអូនឹងចំនួន7នាទីយើងចែកមក7ចែក2មកឃើញប្រមាណណាដាក់បានប្រមាណវីដេអូណាចែកកាត់ឲ្យបាន2 2 3នាទីមកបាទអញ្ចឹងតទៅនឹងការកាត់តយ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំនឹងបង្រៀនបងប្អូនតទៅជាមួយនឹងវីដេអូបន្តហើយនឹងប្រាប់អំពីហេតុផលតាក់ទងជាមួយនឹងការរៀបចំធ្វើម៉េចដើម្បីឲ្យយើងទទួលបានការអប្រូធ្វើម៉េចដើម្បីឲ្យ channel របស់យើងមានការចាប់អារម្មណ៍ជាពិសេសគឺ channel របស់យើងឲ្យ YouTube មើលទៅគឺថាជាវីដេអូ original បាទគឺជាអ្វីដែលបងប្អូនពីមុនមកគាត់ធ្វើបានទទួលលទ្ធផលជាពិសេសរូបខ្ញុំឯងគឺធ្វើបានវីដេអូហ្នឹងគឺទទួលបានបាក់ monetize ពេលខ្លះបងប្អូនចេះតែមើលរំលងចេះតែគិតថាអូតិចនិចនេះល្អតិចនេះនោះល្អតិចនិចរបស់ពួកគាត់សុទ្ធតែល្អទាំងអស់ប៉ុន្តែពេលខ្លះអាត្រង់អត់ល្អគឺយើងមិនបានអនុវត្តទៅតាមអ្វីដែលគាត់ប្រាប់អញ្ចឹងណាពួកពេលខ្លះបងប្អូនពេលខ្លះបងប្អូនគាត់ថាមេរៀននេះវាសាមញ្ញទេការធ្វើបងប្អូនគាត់ថាវាមិនគួរនឹងកើតថានឹងបើក monetize ទេវីដេអូអស់នេះនោះបាទប៉ុន្តែខ្ញុំនឹងប្រាប់អំពីហេតុហើយនឹងផលហេតុអីបានវា approve ហេតុអីបានវាមិន approve ហ
ហេតុអីបានវា approve វីដេអូប្រភេទហ្នឹងហេតុអីបានវាមិន approve ប្រភេទវីដេអូ original ផ្សេងដូចជាទៅខ្មែរយើងបង្កើតជាមួយនឹងដូចជា gaming ក្តីដូចជាវីដេអូប្រភេទ remake ក្តីវីដេអូចម្រៀងក្តីហេតុអីបានជា channel ពួកគាត់កម្រនៅក្នុងការ approve មិនមែនថាគាត់អត់បានការ approve ឯបានការ approve ប៉ុន្តែចំណាយពេលវេលាយូរនៅក្នុងការឲ្យ YouTube review ម្ដងហើយម្ដងទៀត review ម្ដងមួយខែម្ដងមួយខែអញ្ចឹងចំណាយពេលវេលានៅក្នុងការរងចាំពួកគាត់អញ្ចឹងយើងអាចចាប់ផ្ដើមជាមួយវីដេអូប្រភេទនេះបានហើយយើងមិនចំណាយពេលវេលាច្រើនយើងមិនចំណាយកម្លាំងច្រើនជាពិសេសនោះគឺពេលដែលវាគ្រប់លក្ខខណ្ឌលឿនមែនទែនទទួលបានគ្រប់លក្ខខណ្ឌទៅជាមួយនឹងការធ្វើវីដេអូប្រភេទនេះឲ្យតែយើងធ្វើទៅចំចំណុចរបស់វាបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំនឹងចូលទៅដល់វីដេអូបន្តទៀតបាទអញ្ចឹងយើងស្ទុបកន្លែងហ្នឹងសិនហើយចូលវីដេអូបន្តទៀតគឺយើងនិយាយពីការកាត់តវីដេអូអញ្ចឹងបានន័យថាបងប្អូនត្រូវអត់ឡប់វីដេអូនឹងមួយឲ្យគ្រប់គ្នាតែម្ដងមកបាទអញ្ចឹងខ្ញុំនឹងប្រាប់សូហ្វវែរទៅជាមួយនឹងការកាត់តសម្រាប់បងប្អូនដែលមានល្បឿនកុំព្យូទ័រល្មមអាចកាត់តបានហើយនៅក្នុងនេះគឺខ្ញុំអត់មែនបង្រៀនតែលើប្រព័ន្ធកុំព្យូទ័រមួយមុខទេគឺខ្ញុំបង្រៀនអំពីការបង្កើតនៅលើទូរស័ព្ទដៃបាទបង្កើតនៅលើទូរស័ព្ទដៃដែលបងប្អូនខ្លះគាត់ចង់រកលុយគាត់ចង់ចាប់ផ្ដើមពេលខ្លះគាត់ថាមួយឆ្នាំទៀតខ្លះមួយខែ3 4ខែទៀតចង់ប្របាក់មានកុំព្យូទ័រដើម្បីរកលុយជាមួយនឹងគេប៉ុន្តែពេលខ្លះគាត់អត់ដឹងថាការបង្កើត channel YouTube នឹងដោយវិធីណាវិធីណីក៏ខ្លាចថាទិញកុំព្យូទ័រមកបង្កើត channel YouTube អត់បានលទ្ធផលអត់បានលុយទៅពេកអញ្ចឹងគាត់ត្រូវតែចំណាយពេលវេលានៅក្នុងការបង្កើតវីដេអូនៅលើ channel របស់ពួកគាត់សិនទៅយើងចាប់ផ្ដើមដាក់ជាមួយនឹងកុំព្យូទ័រទៅគឺយើងមានទទួលបានលទ្ធផលជាមួយនឹងកុំព្យូទ័រអញ្ចឹងវីដេអូបន្តគឺយើងនិយាយពីការកាត់តវីដេអូអញ្ចឹងតើតោងកន្លែងនេះគឺយើងស្ទុបប៉ុណ្ណឹងសិនហើយតើការកាត់តវីដេអូបងប្អូនដោនឡូតវីដេអូហ្នឹងឲ្យមកអញ្ចឹងយើងនឹងកាត់តរៀបចំ tag title description ជាមួយនឹងវីដេអូបន្តទៀតបាទអរគុណ